ហើយផាក់សូជុននឹងដើរតួជាមេដឹកនាំ Musical Planet ហើយថែមទាំងជាប្តីរបស់ Captain Marvel ទៀត បន្ទាប់ពីរឿង The Marvel បានថតចប់ កាលពីថ្ងៃទី 5 ខែធ្នូឆ្នាំ 2022 កន្លងទៅ តួអង្គរបស់ Park Seo Joon ក្នុងរឿង The Marvel ត្រូវបានឲ្យដឹងជាផ្លូវការថា លោកនឹងដើរតួជាព្រះអង្គម្ចាស់យាន ឬ Prinjan ដែលជាតួមេដឹកនាំនៃភពតន្ត្រី សម្រាប់ឲ្យមនុស្សគ្រប់គ្នារស់នៅទីនោះ ត្រូវតែច្រៀង ដើម្បីប្រាស្រ័យទាក់ទងគ្នាទៅវិញទៅមក អ្វីដែលកាន់តែពិសេសទៅទៀតនោះ គឺព្រះអង្គម្ចាស់យាន ត្រូវបានគេដឹងបន្ថែមថា គឺជាស្វាមីរបស់នាង Carol Danvers ឬ ប្រិយមិត្តអ្នកទស្សនាភាគច្រើន ស្គាល់ថាជា Captain Marvel ដែលសម្ដែងដោយតារាស្រី Brie Larson គួរឲ្យដឹងផងដែរថា តារាសម្ដែងរូបសង្ហា Park Seo Joon នឹងក្លាយជាតារាជនជាតិ កូរ៉េ ទី 3 ដែលបានមានវត្តមានលេចមុខ នៅក្នុងខ្សែភាពយន្តលំដាប់ពិភពលោករបស់ក្រុមហ៊ុន MCU បន្ទាប់ពីអ្នកស្រី Claudia Kim និងលោក Ma Dong-suk